បាទនេះគឺជាសកម្មភាពបង់ត្រីនៅឯព្រៃពុកម៉ែបងប្អូនបាទបង់ត្រីនៅព្រៃនៅអូនៅព្រៃពុកម៉ែបងដោយសារតែទឹកជន់ហើយទឹកចំនួនបាទនិយាយទៅគឺខាងខ្ញុំហៅទឹកជន់បាទទឹកជន់ព្រៃពុកម៉ែបងប្អូនទឹកជន់ព្រៃឆ្នាំនេះក៏ត្រីច្រើនអូច្រើនម្លេះពុកម៉ែបងប្អូនហើយវាមិនច្រើនណាស់ណាទេប៉ុន្តែបើសរុបទៅពេញមកមកល្ងាចដល់ល្ងាចយើងបានប្រហែលជាខ្ទង់ មួយធុងពីរធុងមួយធុងអាយមួយធុងស៊ីប្រូប៉ុន្តែដោយសារយើងទៅបងប្អូនច្រើនអញ្ចឹងទៅក៏យើងចែកគ្នាទៅបាទយើងបានម្នាក់មកហូបមកប្រឡាក់ទុកហូបបានពីរបីពេលដែរពុកម៉ែបងប្អូនបាទនេះទៅបងនៅព្រៃនេះបងតាមមួយកន្លែងពីរកន្លែងហ្នឹងបងបងប្អូនបាទវាសម្បូរត្រីនេះសម្បូរត្រីសត្រីកន្ទុយក្រហមត្រីរៀលអញ្ចឹងណាហើយនឹងត្រីឆ្លាំងមានត្រីឆ្លូញខ្លះ ប៉ុន្តែដល់ពេលដែលខ្ញុំទៅបងនោះពូម៉ែបងប្អូនគឺបងវាអត់ល្បើកថ្ងៃទេពូម៉ែបងប្អូនបានវាស្ទុំមេឃវាស្ទុំហើយយើងទៅបង2ថ្ងៃប៉ុន្តែខ្ញុំអត់បានថតសកម្មភាពពីផ្លូវទៅឲ្យបងប្អូនឃើញទេបើបងប្អូនពូម៉ែបងប្អូនឃើញផ្លូវដែលទៅគឺដឹងថាវេទនាចិត្តពីព្រោះយើងជិះគោយន្តទៅបានទៅរួចទេពូម៉ែបងប្អូនបាទ ជិះគោយន្តទៅបន្ទៅរួចឥឡូវនេះកំពុងភ្លៀងស្រិចស្រិចដែរពុកម៉ែបងប្អូនពេលដែលយើងបងត្រីបោះដោះត្រីហ្នឹងគឺភ្លៀងពងភ្លៀងអាភ្លៀងហ្នឹងគឺត្រីវាឡើងមកពុកម៉ែបងប្អូននោះត្រីឡើងមកត្រីសធំធំខ្លះប៉ាន់បាតដៃប៉ះប៉ាន់ធំធំគួសមដែរបាទតែយើងបងពួកខ្ញុំបងសណាញ់ញិបាទបងសណាញ់ញិទៅក៏វាមិនសូវអឺអត់ត្រីទេមួយស្នាញ់ណានោះក៏ត្រីកញ្ចុះត្រីឆ្លូញអញ្ចឹងទៅស្នាញ់ណានោះក៏ អាត្រីសត្រីអីចឹងទៅបាទវាមិនសូវងាយអត់ទេដោយសារតែយើងបងអាស្នាញ់ញឹកពូម៉ែបងប្អូនបាទស្នាញ់ញឹកមិនសូវដាច់ឆ្នាំងទេបាទនេះយើងសន្តិភាពសកម្មភាពដែលខ្ញុំដោះត្រីមួយស្នាញ់នេះគឺគ្រប់តែម្ដងដាក់មកឡើងលើកឡើងធ្ងន់ពូម៉ែបងប្អូនបាទហើយនេះចាប់ចំមកកញ្ចុះមុតកញ្ចុះបាទនេះគឺជាលទ្ធផលដែលយើងបានត្រីវាមិនទាន់ជាលទ្ធផលទេខ្ញុំថតដោយសារភ្លៀងជាទូទៅឧបសគ្គដែលខ្ញុំទៅគឺអូច្រើនណាស់ មានលិចគូយន្តជាប់គូយន្តអញ្ចឹងពិបាកថតឲ្យពុកម៉ែបងប្អូនមើលឡាយតារុញគូយន្តឡាយតាអីអញ្ចឹងហើយម៉ែម៉ែគាត់ពោកូនគាត់មានចៅទៅគាត់មិនសូវបានជួយកាន់ទូរស័ព្ទថតទេអញ្ចឹងយើងថតបានតែប៉ុណ្្នឹងឲ្យពុកម៉ែបងប្អូនឃើញអរគុណច្រើនជម្រាបលា។